Si no me vieron. Они свои. Matiha umpi pergian Na media no. Ah, ni se doy. Mati ha, umpi perian. Na media no. Ah, ni se doy. Thank you.
Tá um pouquinho mole, cara. Thank you.
ไม่ต้องมาแล้วนะ
Wow, đánh trong tự à. À luôn, cũng mới bị chốc. Thank you.
รองจอพักตื้อนะรองจอพักตื้อดาวปีปิดการมาให้กองลื้อกองลูกแช่ครับจังยัยเช็คเมมโมรี่ทีนะเมมโมรี่ท่อมรอนซาดเลยเด้อញុំ64ដាក់តា64ឯងខ្ញុំដាក់32ដាក់100ជាងទៅ120 120 800អីទៅអត់ឆេះទៅបានហើយពីប្រុកពីពីអត់ទៅយេពីយល់ហ៎អាពូនគីច្រើនខ្ញារីយកបងគីយីរ៉ូជិះរ៉ូខាមរិចនោះចាញ៉ាំបានរូបពាក្យកូនក្មេងចាញ៉ាំកាទីផ្ផានវីវីកាមអញទៅទៅវីថោះទៀតហោះស្គួយហើយហោះផតទៅលេទីទៅក្រាថ្មរូបព្រមកាហ្នឹងតើអោបានគោះទៀតកាមអញគេបញ្ចូលសលេងដាក់ច្រងជើងអុយអ្នកគូនេះប្រុសហោះដែរនោះនិយាយប្រុសហោះប្រុសហោះប្រាថាគ្នានោះនេះហោះទៅអូយអូចាញ់យោយាយាកំរត់ធ្លាក់ដំប៉ាវ៉ាឡោអូគេនេះប្រុសណាក៏លិចដៅនោះអីហាឆេទៀតឆេអារោគៀងយ៉ាថានេះដែរថានេះឆេចាំហើយអូនណាចាតាផានសៀមទៅដាច់ទៅពត់ហ្នឹងរបស់នោះនេះកើតអូនៅទៅរស់ទេទៀតចុះរស់ហើយបងយីមិនញ៉ាំយូរហើយនេះខ្ញុំ2000ដុល្លារណាតោះខ្ញុំអត់ទេខោជីសិនណា
ngáp ơi. Yo me envié esto, ¿pon? Para mí. Thịt bên ông hả ư? Thịt bên đọc khí à? Alo bông? Ba bạn đứng tới bông, tới bông. Gọi em cho thốn. Thank you.
Ok tu. Mati ha, pumpik perikan ha.